ប៉ុន្តែទូរទស្សនិកជនធនាគារជាតិនៃកម្ពុជាបានហៅខួប40ឆ្នាំរបស់ខ្លួនថាជាខួប40ឆ្នាំនៃការលើកកម្ពស់ទំនុកចិត្តនិងស្ថិរភាពក្នុងប្រព័ន្ធធនាគារ40ឆ្នាំនៃការស្ដារអភិវឌ្ឍនិងទំនើបកម្មប្រព័ន្ធធនាគារ40ឆ្នាំនៃឧត្តមភាពនិយ័តកម្មប្រាក់រៀលខ្មែរអត្តសញ្ញាណខ្មែរមោទនភាពជាតិខ្មែរទូរទស្សនិកជនប៉ុន្តែការប្រពន្ធនៃខួប40ឆ្នាំរបស់ធនាគារជាតិនៃកម្ពុជាត្រូវបានធ្វើឡើងនៅក្រោមអធិបតីភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅឯសាលសន្និសីទចតុមុខនៅព្រឹកនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានធ្វើការសង្កត់ធ្ងន់ថាសម្រាប់បណ្ដាប្រទេសផ្សេងៗដែលមានការផ្លាស់ប្ដូររបបការពារកន្លងមកគឺគេមិនមានការលុបចោលនៃការប្រើប្រាស់ប្រាក់ដោយកម្ពុជាទេផ្ទុយទៅវិញកម្ពុជានៅពេលដែលមានការប្ដូររបបគឺមានការលុបចោលនៃការប្រើប្រាស់ប្រាក់បាទសូមលោកអ្នកទស្សនានៅព័ត៌មាននេះពិស្ដាក្នុងឱកាសអញ្ជើញជាអធិបតីពិធីប្រគពអនុសាវរីយ៍លើកទី40នៃការបង្កើតធនាគារជាតិឡើងវិញ$10,579 $10,2019សម្ដេចតេជោបានរំលឹកថាប្រវត្តិសាស្ត្រនៃការដូររបបដឹកនាំនៅកម្ពុជាប្រាក់រៀលដែលត្រូវបោះពុំឲ្យចរាចរនៅក្នុងរបបមុនត្រូវបានបំបិតចោលទាំងស្រុងដោយមិនឲ្យតម្លៃឡើយតែដែលជាហេតុធ្វើឲ្យសេដ្ឋកិច្ចជាតិធ្លាក់ចុះសម្ដេចតេជោបានបញ្ជាក់ថាប្រទេសជាច្រើននៅលើពិភពលោកទោះបីជាមានការដូររបបប៉ុន្តែក្រដាសប្រាក់របស់គេមិនដោះដូរនោះឡើយចម្លែកតែកម្ពុជាប៉ុណ្ណោះទោះជាយ៉ាងណានៅក្នុងអតីតកាលដូចជារបបលន់នល់ពេលបរទេសដកថយគឺរដ្ឋាភិបាលនោះត្រូវដួលរលំប៉ុន្តែរដ្ឋាភិបាលកម្ពុជាវិញខណៈដែលវៀតណាមដកថយមិនដួលរលំនោះទេផ្ទុយទៅវិញបានបោះជំហានកសាងអភិវឌ្ឍប្រទេសជាតិឲ្យទទួលបានការរីកចម្រើនរុងរឿងរហូតមកដល់សព្វថ្ងៃនេះចំបញ្ហាទីក្នុងមណ្ឌលគឺជារឿងមួយលំបាកជារឿងមួយលំបាកអានឹងជាឧបសគ្គមួយជាគ្រោះថ្នាក់មួយក្នុងចំណោមគ្រោះថ្នាក់3មកលើខ្លួនចឹងហើយគ្រោះថ្នាក់ទី2ស្អីនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើកំណែតម្រង់កងទ័ពវៀតណាមនៅកម្ពុជាប្រមាណ100,000នាក់អានៅឡើយទេកងទ័ពវៀតណាមនៅកម្ពុជា100,000នាក់នៅឡើយវៀតណាមពេលនោះអត់តាន់មានពាក្យដូចមើលទេអត់មានពាក្យអត់តាន់មានពាក្យកែតម្រង់ទេគ្រោះថ្នាក់ទី3ពេលនោះអ្នកដែលផ្ដល់ចំនួនឲ្យយើងគឺមានអតីតសហភាពសូវៀតនិងកូមេកុងហើយសូវៀតជាអ្នកផ្ដល់ជំនួយធំជាងគេប្រសិនបើសូវៀតហើយពេលនោះគេនៅប្រើពាក្យសើរើនិយមម្ល៉េះទេគេប្រើពាក្យសើរើនិយមម្ល៉េះទេអញ្ចឹងតើហ៊ុនសែនឋិតនៅក្នុងចំណោមអ្នកសើរើនិយមទេនេះជាគ្រោះថ្នាក់មួយទៀតខ្ញុំសប្បាយរីករាយណាស់សមិទ្ធផលដែលបានមកដោយស្រួលពេកប្របាក់ការពារវិញទេប៉ុន្តែនេះជាសមិទ្ធផលដែលបានមកដោយការខិតខំរបស់យើងហើយខ្ញុំអរគុណជាមួយនឹងថ្នាក់ដឹកនាំគណៈបកប្រជាជនទាំងអស់ជាមួយប្រជាជនកម្ពុជាដែលគ្រប់គ្រងនៅកំណត់ព្រួយប្រោមរបស់ខ្ញុំតាមដំណាក់កាលមួយមួយរហូតដល់ថ្ងៃនេះខួប40ឆ្នាំគឺជាពេលវេលាដែលយើងឈរជើងរឹងមាំនៅក្នុងទឹកដីរបស់យើងអ
អាដាមជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជាបានថ្លែងថាការប្រារព្ធខួប40ឆ្នាំនៃការបង្កើតធនាគារជាតិនៃកម្ពុជាឡើងវិញ10 តុលា 1979 10 តុលា 2019ក្នុងគោលបំណងដើម្បីលើកកម្ពស់ប្រាក់រៀលកម្ពុជាដែលជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិរយៈពេល40ឆ្នាំកន្លងមកនេះនិងចង់បញ្ជាក់ថាប្រាក់រៀលដែលបានបោះផ្សាយនៅថ្ងៃទី20ខែមីនាឆ្នាំ1980រហូតមកដល់ពេលនេះគឺមានអាយុ40ឆ្នាំហើយគឺទោះបីជាក្រដាប្រាក់នេះបានផ្លាស់ប្ដូរទម្រង់មួយមកកាន់ទម្រង់មួយតែប្រភពកំណើតក្រដាប្រាក់គឺជារូបិយវត្ថុដែលបោះពុម្ពផ្សាយនៅថ្ងៃទី20ខែមីនាឆ្នាំ1980រយៈពេល2ទសវត្សរ៍ចុងក្រោយនេះការរក្សាបាននៅទូនីតិប្រាក់រៀលនៅក្នុងសេដ្ឋកិច្ចជាពិសេសតម្រូវការប្រាក់រៀលបានកើនឡើងយ៉ាងឆាប់រហ័សទាំងប្រាក់រៀលក្នុងចរាចរណ៍និងការសន្សំក្នុងប្រព័ន្ធធនាគារគឺជាការបង្ហាញជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋកម្ពុជាមកលើប្រាក់រៀលជាពិសេសលើកស្ទួយប្រាក់រៀលកម្ពុជាតាមរយៈការប្រើប្រាស់ប្រាក់រៀលឲ្យបានទូលំទូលាយនៅទូទាំងប្រទេសសម្ដៅពង្រឹងអត្តសញ្ញាណនិងអធិបតេយ្យជាតិ